លឿនពេកហើយមនុស្សម្នាក់នៅក្នុងខេត្តសៀមរាបកើតកូវីដត្រឹមមួយសប្តាហ៍អស់សួតអស់អាលីងអភិបាលខេត្តលោកបានត្រឹមតែបញ្ជាក់ដូចនេះថាបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបរិមម្នាក់ដែលគាត់មានជំងឺប្រចាំកាយផងមានដូចជាជំងឺទឹកនោមផ្អែមជំងឺលើឈាមដែលបង្កឲ្យមានបញ្ហាពិបាកនៅក្នុងករណីបាទព្យាបាលប៉ុន្តែយ៉ាងណាបរិមនេះគឺគាត់កើតជំងឺ Covid ដោយមិនដឹងខ្លួននៅពេលដែលកើតដោយមិនដឹងខ្លួននេះគាត់ធ្វើប្រហែសត្រឹមតែមួយសប្តាហ៍តែប៉ុណ្ណោះបណ្ដាលឲ្យគាត់នឹងគឺត្រូវរងនឹងការខូចខាតសួតទាំងអស់តែម្ដងដោយសារតែ Covid គឺស៊ីសួតខ្ទេចតែម្ដងបងប្អូនប្រិយមិត្តបងប្អូនប្រិយមិត្តលោកអ្នកស្ដាប់ទាំងអស់សូមលោកមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ដែលនៅពេលបច្ចុប្បន្ននេះជំងឺ Covid នេះគឺជាប្រធានបទយ៉ាងក្តៅគគុកដែលកំពុងតែធ្វើឲ្យពលរដ្ឋរបស់យើងនឹងបាត់បង់ជីវិតរៀងរាល់ថ្ងៃបាននៅក្នុងមួយសប្តាហ៍ចុងក្រោយនេះហើយបាត់បង់ជីវិតទូទាំងប្រទេសមិនក្រំពី10អ្នកឡើយនៅប៉ុន្មានថ្ងៃនេះអញ្ចឹងឯងសូមបងប្អូនមេត្តាចូលរួមសហការពាក់មារសាគម្លាតជាចម្បងនិងគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលនិងបើសិនជាបងប្អូនមានអាការៈរោគសង្ស័យសូមកុំនៅអូកាឡាយូពេកកុំនៅបាអូបន្លាយពេលវេលាយូពេកដែលអាចវាបណ្ដាលឲ្យបាត់បង់ជីវិតដោយមិនដឹងខ្លួនពីព្រោះថាជីវិតបងប្អូនសុទ្ធតែមានតម្លៃណាស់បាទទ្រាំនឹងបងប្អូនបាទពេញវ័យហើយទ្រាំនឹងបងប្អូនមានកិច្ចការងារធ្វើចិញ្ចឹមគ្រួសារបីបាច់ថែរក្សាប្រពន្ធកូននេះគឺជាទួនាទីដ៏សំខាន់ប៉ុន្តែនៅពេលដែលបាត់បង់ដោយផុយផុយបែបនេះជារឿងមួយគួរឲ្យសោកស្ដាយណាស់ឯកឧត្តមទាសីហាអភិបាលខេត្តសៀមរាបលោកបានបញ្ជាក់នៅក្នុងថ្ងៃទី23ខែមិថុនាឆ្នាំ2021នេះបន្ថែមដោយសារតែការរីករាលដាលនៃជំងឺ Covid នៅក្នុងខេត្តសៀមរាបដែលមានស្ថានភាពគួរឲ្យកត់សម្គាល់និងមានករណីឆ្លងបាត់បង់ជីវិតកាន់តែកាន់ឡើងស្ទើរតែគ្រប់ក្រុងខេត្តនៃខេត្តសៀមរាបហើយអ្នកបាត់បង់ជីវិតភាគច្រើនគឺជាជនចាស់ជរាឬមានជំងឺប្រចាំកាយដូចជាទឹកនោមផ្អែមជំងឺបាក់ធាត់លើឈាមដែលធ្វើឲ្យ Covid ប្រឡាយជីវិតកាន់តែឆាប់រហ័សការដែលមិនសហការជាមួយនឹងអាជ្ញាធរការមិនអនុវត្តវិធានការណែនាំរបស់ក្រសួងសុខាភិបាលការលាក់បាំងព័ត៌មានការលួចបើកអាជីវកម្មដែលអាជ្ញាធរហាមឃាត់រត់គេចចេញពីតំបន់ហានិភ័យឬក៏រត់គេចចេញពីមណ្ឌលចាត់តារលិសាឬក៏រត់គេចចេញពីកន្លែងព្យាបាលដែលនឹងធ្វើឲ្យករណីឆ្លងរីករាលដាលរហូតប៉ះពាល់ដល់អាយុជីវិតអ្នកដទៃនឹងជាពិសេសប៉ះពាល់ដល់ក្រុមគ្រួសាររបស់ខ្លួនឯងផ្ទាល់គឺត្រឹមថ្ងៃទី23ខែមិថុនាឆ្នាំ2021ខេត្តសៀមរាបមានអ្នកឆ្លងចំនួន676នាក់ជាសះស្បើយចំនួន178នាក់និងកំពុងសម្រាប់ព្យាបាលចំនួន491នាក់និងអ្នកបាត់បង់ជីវិតចំនួន7នាក់ជាក់ស្ដែងនៅក្នុងថ្ងៃនេះមានករណីអ្នកមីងម្នាក់អាយុ62ឆ្នាំបានលាចាកលោកទៅនៅក្នុងជំន ਮੀ យុ62ឆ្នាំនេះដោយសារ Covid និងអស់សួតទាំងសងខាងត្រឹមរយៈពេលតែមួយសប្តាហ៍តែប៉ុណ្ណោះឯកឧត្តមទាសីហាសូមអំពាវនាវឲ្យពលរដ្ឋទាំងអស់បើត្រូវបង្កើននូវការប្រុងប្រយ័ត្នយកចិត្តទុកដាក់ឲ្យបានខ្ពស់បន្ថែមទៀតដោយចូលរួមអនុវត្តវិធានការណែនាំរបស់ក្រសួងសុខាភិបាលនិង3កុំ3ការពាររបស់រដ្ឋាភិបាលរបស់យើងករណីដែលបងប្អូនចូលរួមសហការក៏ដូចជាកុំលាក់បាំងព័ត៌មានគឺត្រូវតែរាយការណ៍និងប្រឈមមុខនៅអ្វីដែលកំពុងតែកើតនោះនឹងធ្វើឲ្យបងប្អូនអាចរស់រានមានជីវិតបន្តទៀតប៉ុន្តែបើបងប្អូនមិនព្រមប្រឈមមុខនៅតែមានការលាក់បាំងព័ត៌មានរត់គេចខ្លួនពីកន្លែងមួយទៅកន្លែងមួយចល័តពីកន្លែងមួយទៅកន្លែងមួយអ្វីដែលសំខាន់នឹងធ្វើឲ្យបងប្អូនបាត់បង់ជីវិតដោយមិនដឹងខ្លួនតែម្ដងហើយករណីបាត់បង់ជីវិតនេះជារឿងមួយសោកស្ដាយណាស់ដែលយើងបានមិនចង់ឲ្យកើតមានឡើងទេហើយក៏ជារឿងមួយដែលតែងតែផ្សព្វផ្សាយជូនបងប្អូនប្រិយមិត្តជាទីស្រឡាញ់ទាំងអស់ឲ្យបានដឹងនិងបានជ្រាបថាជីវិតយើងម្នាក់ម្នាក់មានតម្លៃស្មើគ្នាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពធា